Persons of Common Genetic Okay. Okay, ngày nay nhóm xong thưa các bạn anh game web friend. Đây game này khuyên kê xe nó lên Facebook đi. Hay nhóm có đọc đọc cho mình lên. Game này mình tục hôm đó mọc thay chi chiên nào. Mà nó là ba game nhóm của bạn lên tràn viện đáy phần tay để xa nhóm mọc bàn thoát. Hay nhóm bàn thoát để xa tới nhóm mình cảm thấy và tiếp tục bạn khơi nhờ video bọc bọc đã thêm đấy để lấy một số bằng bộ trợ các quần bạn có video mới một hàng thì cam vị thi OBA chẳng và hãy có số mong con mặt tên là quần bạn với cả bọ sra dạng của bọc bài ក្នុងការប្រើប្រាស់នឹងដោយសារតែខ្ញុំមានកម្មវិធីនឹងដែរប៉ុន្តែខ្ញុំអត់ចេះប្រើហើយខ្ញុំក៏ដែរបាត់ថតហើយអញ្ចឹងខ្ញុំក៏មានហ្គេម PC លេងច្រើនដែរប៉ុន្តែដោយសារខ្ញុំអត់ចេះថតអញ្ចឹងខ្ញុំអត់ដែរបាត់ថតទេអូខេអញ្ចឹងឥឡូវយើងចូលមកហ្គេមនេះវិញហើយហ្គេមនេះខ្ញុំលេងបានអានឡុកបានសិនច្រើនហើយដូចជាសិនយើងស្ងាត់ក្រាស់នៅរបស់ប្រើប្រាស់ដោយសារនេះគេមានច្រើនហើយយើងโอเคហើយក៏មានម៉ាស៊ីនផ្សេងផ្សេងច្រើនទៀតនៅខាងនេះខាងនេះហើយកន្លែងនេះគឺកន្លែងដែលយើងអាប់ក្រេតបាទអាប់ក្រេតអាវុធយើងហើយចំពោះហ្គេមនេះគឺមានអាវុធច្រើនប្រភេទដែរតែខ្ញុំរើសយកព្រួញយកកបិតហើយយកគ្រាប់នេះសម្រាប់គប់ដោយប្រភេទពួកដាត់ចាអញ្ចឹងអូខេអញ្ចឹងក៏មានកំភ្លើងមានច្រើនដែរតែខ្ញុំអត់បានយក Well put together operator Now get out there and cut down the and make the lotus proud. Okay. អញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលលេងតែម្ដងហើយចំពោះ graphic គេនេះគឺល្អមែនតើដោយសារនេះខ្ញុំដាក់ default របស់គេទេបើសិនខ្ញុំរត់អត់បានដល់ high ទេបាទអញ្ចឹងគឺ graphic ប៉ុណ្ណឹងគឺខ្ញុំគាត់ថាស្អាតគួរសមហើយ Okay, ឥឡូវយើងចាប់ដើមចូលលេងចក្រងនេះក៏មានភពច្រើនបាទច្រើនមែនតើប៉ុន្តែឥឡូវខ្ញុំទៅតែលេងនៅអឺតអូខេអញ្ចឹងមើលដូចនេះខ្ញុំអានឡុកបាន1 2 3 4ដែរនេះខ្ញុំសិនលេងហើយនៅកន្លែងជាប់សោខ្ញុំនៅកន្លែងនេះមួយដែលខ្ញុំទៅនេះកន្លែងក្លែខ្វេះយើងដែលគេឲ្យលេងតាម story mode ណាអឺខ្ញុំអត់ចេះបើកអា activate មែនទេអញ្ចឹងខ្ញុំធ្វើការលេងនៅ map ផ្សេងដើម្បីធ្វើការបង្ហាញអូខេហើយយើងមើល map របស់ server ដែរដូចជាមាន map ខ្លះយើងអាចលេងជាមួយ player ផ្សេងOperator, I've run diagnostic regressions. Again, all systems player turn now. There's a large platoon of Grenier Marines stationed here. Leave no one standing.
map ហ្នឹងដូចជាយើងលេងជាមួយ player មាន player ផ្សេងគេអញ្ចឹងយើងអាចដូចជាកម្រិតដូចជាព្រួនដូចដែរAlarm successfully hacked. The location is returning to normal security levels. What? What happened? Oh, like 11.
ơi mệt. Chắc mình đã crown được. Alarms have been reset. The enemy is broken. Well done. Now get to extraction. Chẳng
អរគុណមែនទែនចំពោះការតាមដានទស្សនា Like Comment Share Subscribe ផងដែរបាទ again ខ្ញុំសូមធ្វើការបង្ហាញប៉ុណ្្នឹងទេអូខេអញ្ចឹងយើងអាចមានធ្វើការតទៀតហើយខ្ញុំនឹងធ្វើការ unlock ម៉ាស៊ីននេះទៀតតែ3ម៉ាស៊ីននេះវាអត់ទាន់ unlock ទេនៅច្រើនទៀតដូចជាម៉ាស៊ីននេះក៏នៅដែរហើយយើងក៏មាននៅក្នុងក្រុមនេះទៀតអូខេយើងមានផ្លូវច្រើនដូចជាកន្លែងនេះដូចជាមានពួក alien អូខេហើយនៅច្រកនេះទៀតច្រកនេះទៀតអូខេអញ្ចឹងអរគុណតែចំពោះការតាមដានទស្សនា Like និង Subscribe ដែរហើយយើងជួបគ្នានៅវីដេអូ New alert marked on navigation 10O ហាក់ក្រោយទៀតបាទសូមអរគុណសូមជម្រាបលា